បាទឥឡូវមន្ត្រីនគរបាលជាតិឃើញថាបន្តពីបានធ្វើការបឹកខាត់នៅវិជាគុណបាថាក្បាច់គុណបានជោគជ័យហើយនោះគឺត្រូវតែយកនៅជំនាញនេះក៏ដូចជាការធ្វើយ៉ាងណារក្សាបាននៅសន្តិសុខក្នុងសង្គម ជាគិតថានៅអគ្គស្នងការរងនគរបាលជាតិបាទគឺអគ្គស្នងការនគរបាលជាតិឯកឧត្តមឧត្តមសេនីយ៍ឯកច័ន្ទអៀនបានមានប្រសាសន៍ថាមន្ត្រីដែលពាក់ព័ន្ធទាំងអស់ត្រូវតែរក្សាស្ថានភាពក្នុងសង្គមឲ្យបានល្អប្រសើរក្នុងអំឡុងពេលបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី 5ឬក៏ធ្ងៃផ្សេងក្រៅពីនោះហើយការលើកឡើងបែបនេះបន្តពីឯកឧត្តមតំណាងអគ្គស្នងការនគរបាលជាតិឯកឧត្តមនីរដំសេនីយ៍លៀនសាវឿនបានគឺថាចូលរួមបិទវគ្គបង្វែកក្បាច់គុណពិសេសរបស់កងកម្លាំងនគរបាលជាតិជាច្រើនអ្នកនៅសាលារីបណ្ឌិតសភានគរបាលជាតិកាលពីពេលព្រឹកថ្ងៃទី 17ខែកក្កដាឆ្នាំ 2018នេះឧត្តមសេនីយ៍ផ្កាយ 3ចាន់អៀនបានបន្តថាមន្ត្រីនគរបាលជាតិគ្រប់រូបមន្ត្រីប្រោសប្រាសសិទ្ធិអំណាចរបស់ខ្លួនហួសព្រំដែនដោយបំពានទៅលើច្បាប់ឬក៏ប្រជាពលរដ្ឋនៅឡើយដែលនេះគឺជាមូលហេតុចម្បងធ្វើឲ្យមានការថ្នាំងថ្នាក់បណ្ដាលឲ្យបាត់បង់នៅជំនឿទុកចិត្តមកលើការដឹកនាំនិងធ្វើឲ្យប៉ះពាល់នៅសេចក្តីថ្លៃថ្នូររបស់មន្ត្រីនគរបាលជាតិ យោងតាមរបាយការណ៍ពីសាលារីបណ្ឌិតសភានគរបាលកម្ពុជាបានបង្ហាញថាក្របាច់ប្រយុទ្ធមូលដ្ឋានគ្រឹះ 4 ស្នៀតមាន 8 ក្បាច់ក្បាច់ដាល់ក្បាច់វាយធ្គាមក្បាច់ចាក់ភ្នែកនិងបំពង់ក ក្បាច់ដាល់ 3 ទិសក្បាច់រងទាត់ដាល់ចំនួន 3 ទិសក្បាច់វាយធ្គាមពេលនៅគៀកសត្រូវ 3 ទិសក្បាច់រងវាយបកដោយកែងដៃ 3 ទិសនិងក្បាច់រងរួចវាយធ្គាម 3 ដៃពេលនៅជិតសត្រូវជាដើម របាយការណ៍ដដែលបានបង្ហាញថាក្រោយពីក្បាច់គុណដៃដ៏មានក្បាច់គុណដំបងបែបប្រយុទ្ធជាមួយសត្រូវដូចជាចោលឬក៏បាតកោជាដើមរីឯក្បាច់គុណក្រោយពីនេះមានដូចជារបៀបចាក់យកអាវុធខ្លីពីសត្រូវរួចចាប់ក្លេដាក់ខ្នោះឬម្យ៉ាងទៀតចាប់ពេលសត្រូវភ្ជង់ពីក្រោយដូចជាភ្ជង់ខ្លួនឬក្បាលជាដើមដោយឡែកម្យ៉ាងទៀតសមត្ថកិច្ចបានបង្ហាញក្បាច់ចាប់ពេលសត្រូវភ្ជង់ពីមុខរីឯរបៀបប្រយុទ្ធដោយប្រើប្រាស់អាវុធ អាការឬក៏សេកាសេគឺថាវិញសមត្ថកិច្ចក៏បានបង្ហាញនៅរបៀបប្រើប្រាស់ចំពោះទងផងដែរក្រោយពីបញ្ចប់ការវឹកវើនៅក្បាច់គុណមន្ត្រីសិក្ខាកាមជាច្រើនទៀតក៏ទទួលបានការកោតសរសើរឬក៏ចែកសញ្ញាបត្រផងដែរហើយជាមួយគ្នានេះឯកឧត្តមនីរដំសេនីយ៍នាតសាវឿនក៏បានឧបត្ថម្ភជាថវិកាផ្ទាល់ខ្លួនចំនួន 3លានរៀលដល់សិក្ខាកាមដែលបញ្ចប់ការសិក្សាផងដែរហើយទន្ទឹមនឹងនោះសិក្ខាកាមដែលបញ្ចប់ការហាត់ រៀនក្បាច់គុណឬក៏សន្យាថាក៏សន្យាថានឹងអនុវត្តការងារដែលបើនេះឲ្យបានល្អប្រសើរទៅតាមសំណើថ្នាក់ដឹកនាំជាន់ខ្ពស់